นอนมกขนอมดามตรงใสฮัลโหลអញត្រូវទៀតអើសត់ធ្លាក់ចឹងហីពួកឡាយឆ្លើយចឹងហ៎អូនសំឡាញ់អើយដំណងដល់កោអើយលោកអមហត់ស្មៃអេពីខអាយអេសងសាថាអាបានអងអាអែលក្រុងប្រានគ្មានទងត្រង់ណាអាយមកពីកាលអានេះធ្វើខ្លួនដូចអង់គ្លីមៀលយីអានេះអញដល់មិញហ្នឹងណាអញនឹកឯងពេកអពុម៉ានឹកក្បាលឯងហ៎អញមើលក្រោយមិញស្មាស្រីស្អាតអញខំចូលទួអឺអានេះសក់លួងលោមដកស្បៃអីណាអញខំចូលទួដែរឯងមើលអុយគេបងតែល្បីលេវិញណានេះថាលៀបសឲ្យមានរង្វាន់ទៀតឥឡូវសាកមើលមើលថាមានរង្វាន់មែនអត់ចង់ដឹងការពិតតើយើងសាកខ្លួនឯងមិនដឹងតិចមកមុខបោះម្នាក់ស្រីដែរឯងសម័យឃើញមិញគេរបៀបម៉េចហើយគេរបៀបសាច់សអត់មើលទៅហើយប្រាប់ហើយរឿងបោះខ្ទើតដូចជាមន់ចែមុខមូលដូចខែពេញបរមីនិយាយពីសិលលិសាច់គេដូចពងមន់បោះដាក់នឹងទឹកត្រីហ្នឹងម្នាក់កំពុងលៀបលេងនេះទៅអើតែឃើញមិញឯងឃើញមិញដើមទ្រូងគេធំធំចឹងហ៎នឹងហីនឹងហ្មងអើអាយចូលទៅទឹកអាយទៅដែរអាយទៅដែរទៅសនំមកដល់អមដល់អាមត្រង់ស្រីហេឡូអាយត្រូវទៀតអើសត់ធ្លាក់ចឹងហីពួកឡាយឆ្លើយចឹងហ៎ហើយអូននេះបងឆ្លើយត្រង់ណាអឺនៅមានមកសួរឆ្លើយត្រង់ណាទៀតព្រោះពាក្យសដំពាក្យអីដាក់ខ្ញុំនេះខ្ញុំមនុស្សស្រីអូយអូនអានេះបោះចម្រៀងគេតើអត់ដែរលឺទេចុះហេអពុកម៉ាក់ឯងកុំជ្រុះគ្នាមួយនាងអីនេះមកពីនាងល្ងងនាងមិនយល់ពីតន្ត្រីក៏ប៉ុណ្ណោះអ្នកនាងតន្ត្រីធ្វើឲ្យយើងរីករាយធ្វើឲ្យយើងចេះរាំទៀតហ៎រីករាយតរីករាយណារីករាយទៅកុំរីករាយក្បាលខ្ញុំហេអូនបើកចិត្តឲ្យទលីតិចមើលនេះមកពីអនឯងស្អាតដល់ណាបានបងចង់មករីករាយក្បាលអូននឹងណាហើយលោកឯងមើលឃើញខ្ញុំស្អាតត្រង់ណាចុះណែដូចបងជ្រៀងមិនអញ្ចឹងកុំតាន់មើលអូនឯងមានកន្លែងច្រើនដែលស្អាតមើលចុះរៀងក៏ផ្ទើដូចជាមន់ចែមុខមូលដូចខែពេញបរមីពណ៌រលោងដូចតែគេខាត់សម្អុយតាហ៊ានវាមិនប្រយ័ត្នល្បិចជើងប៉ាត់ធ្លាក់ងាប់តែដីនិយាយពីសាច់អើយសែនសសនោះសជើងម៉ែសំឡីបើបានបងធ្វើជាប្តីហ៎បងនឹងឲ្យអណៃសជីនឹងទៀតខ្ញុំត្រូវការលោកឯងធ្វើឲ្យខ្ញុំសឯងព្រោះអីខ្ញុំមានលេវីណាធ្វើឲ្យខ្ញុំសស្រាប់ហើយហើយឆ្នាំរង្វាន់ធ្វើឲ្យខ្ញុំបានលុយចាយទៀតហ៎មែនអីមើលខ្ញុំសុំបើកដៃមើលសុំមើលដៃមើលត្រូវមានរង្វាន់អើហែកមកចំអញ្ចឹងបានគេអត់ត្រូវការមនុស្សប្រុសហើយអើមើលតិចមើលមិនមកបងនឹងយកវាទៅឲ្យប្រពន្ធបងលៀបដែរក៏ប្រទៅពួកបងមានប្រពន្ធហើយតែប្រពន្ធបងវ៉ាវលុយមានរង្វាន់មែនលុយមែនលុយអូម៉ែអាឡេនេះធ្វើឲ្យសាច់សោះហើយបានរង្វាន់ទៀតត្រូវហើយលោកឯងមានប្រពន្ធស្រាប់ចឹងយកឡេនឹងទៅឲ្យប្រពន្ធនៅកំដៅញ៉ៃស្រីគេទៅពីះអូយមិនអីទេបងលេងទៅពីហើយហើយលេនឹងមកខ្លងបានដែរបងទៅទិញឲ្យប្រពន្ធបងលេវីណាហ្នឹង3ខ្លោក15ដុល្លារទិញ3ថែម3ឥឡូវហ្នឹងវ៉ាវអញ្ចឹង15ដុល្លារបានរហូតដល់6ខ្លោកអូយចំណេញណាស់វើយហើយបានវ៉នទៀតអញចង់ដឹងវ៉ននេះម៉ានណា
200 ដុល្លារ200ដុល្លារអីលុយមកណាស់ខ្ញុំយើងຕົកខ្លួនអរេយើងអត់ຕົកទេបាបគេខំណែនាំយើងហើយអូឧទាហរណ៍ហ្នឹងហើយណាស់ខ្ញុំឲ្យវិញហើយខ្ញុំទៅទិញលេវីណាឲ្យប្រពន្ធខ្ញុំដែរពួកខ្ញុំមានប្រពន្ធហើយអធិស្ឋានផងណាតែដើររាវនេះដើររាវមើលរាវមានអីនេះអូយអូយអាបងយូយូជិះម្ដងមកអាយកញ្ញៃអូនណាមិនអាយបងញិចអូនមិនបើអូនអាយស្អាតម្លឹងម្លឹងបើលេបបានណាបងអាលេបអូនចូលទស្សនៈតែម្ដងហើយមិនទៅលេបចូលទស្សនៈវិញបើលេបចូលពោះខ្លាចអូនអាយងប់លេបចូលទស្សនៈអូនអាយនៅរູ້កំណត់ឡើងឆ្លាតនេះតែកំណត់នឹងហៅគុកហ្មងគុកអីអូនប្តីប្រពន្ធគ្នាសងអូននិយាយលេងតាឥឡូវប្តីអីមកពីខេត្តបានអីផ្ញើប្រពន្ធនេះមានតាប៉ុនសម្លាញ់នេះណែលេវីណាអូយបងឯងដឹងអត់លេងហ្នឹងអូនលៀបហើយស្បែកសហើយឈ្នះរង្វាន់ទៀតបងតែយ៉ាងហ្នឹងឯងអូនត្រូវហ្មងបងប្អូនទាំងអស់គ្នាជឿអត់ទិញលេវីណាយកមកលៀបហ៎ល្បីថាលៀបទៅសហើយមានរង្វាន់ទៀតហើយក៏មានប្រូម៉ូសិនពិសេសផងដែរណាបងប្អូនបាទទិញ3ខ្លង15ដុល្លារថែមជូន3ខ្លងភ្លាមៗតែម្ដងអញ្ចឹងបងប្អូនកុំឲ្យប្រូម៉ូសិននេះរំលងផុតទៅណាបងប្អូនចំណាយត្រឹមតែ15ដុល្លារទទួលបាន6ខ្លងតែម្ដងហើយមិនតែប៉ុណ្ណោះណាសាច់លេរបស់គេគឺថាល្អតែម្ដងបងប្អូនបាទហើយល្បីដូចគេនិយាយមែនរង្វាន់គឺមានគ្រប់កំប៉ុងតែម្ដងចាប់ពី500រៀលរហូតដល់ 1,000 ដុល្លារឯណោះហើយសម្រាប់បងប្អូនដែលគាត់ចង់បានណាបងប្អូនអាចធ្វើការតំណែងតំណងបានតាមเพจនិងលេខទូរស័ព្ទនៅខាងក្រោម